រឿងអ្នកក្លាហានក្លាហានទាំងងងឹតងងល់ចាត់ទុកជាអំពើអត់ខ្លឹមសារគេច្រើននិយាយទូទៅថាអ្នកក្លាហានគឺជាអ្នកមិនចេះខ្លាចតាមការពិតភាពក្លាហានគឺអារម្មណ៍ដែលគ្មានការភ័យខ្លាចមួយបែបអារម្មណ៍នេះនឹងជួយឲ្យយើងហ៊ានប្រឈមមុខនឹងការពិតដើម្បីយកឈ្នះទៅលើភាពលំបាកគ្រប់បែបយ៉ាងជីវិតមនុស្សយើងគ្រប់រូបតែងតែជួបប្រទះនឹងឧបសគ្គការលំបាកតិចឬច្រើនជារឿងធម្មតាដើម្បីទ្រទ្រង់ជីវិតយើងចាំបាច់ត្រូវប្រើប្រាស់ភាពក្លាហានដើម្បីតស៊ូនឹងឧបសគ្គបើមិនដូច្នោះទេយើងមិនអាចសម្រេចតាមគោលដៅជីវិតបានឡើយដោយសារតែមិនអាចពុះពៀឆ្លងកាត់ឧបសគ្គផ្សេងៗបានតែភាពក្លាហានរបស់មនុស្សមួយចំនួនច្រើនសម្ដៅទៅលើសេចក្តីក្លាហានបែបអ្នកជើងខ្លាំងទៅវិញនៅពេលណាមួយរឿងឆ្លោះប្រកាយអ្វីបន្តិចបន្តួចគេចូលចិត្តប្រើកម្លាំងដើម្បីយកឈ្នះដោយគិតថាការបង្ហូរឈាមជារឿងតូចតាចលុះដល់ពេលមានភ័យអាសន្នធំដុំកើតឡើងបែរជាលាក់មុខដូចពង្រូលក្លាយជាមនុស្សទន់ខ្សោយកំសាកញីទៅវិញពិតប្រាកដណាស់សេចក្តីក្លាហានគឺជាអំពើដែលគួរឲ្យសរសើរតែត្រូវប្រើឲ្យវាសមនឹងទៅនឹងកាលៈទេសៈនៅពេលណាដែលយើងមិនទាន់គិតវិភាគពីគ្រោះស្ថានភាពបានច្បាស់លាស់ស្រាប់តែបញ្ញាធ្វើនេះធ្វើនោះភ្លាមនោះទោះអ្នកមានសេចក្តីក្លាហានដល់កម្រិតណាក៏បានត្រឹមតែភាពក្លាហានរបស់មនុស្សល្ងង់តែប៉ុណ្ណោះអ្នកមិនអាចធ្វើកិច្ចការធំដុំឲ្យទទួលជោគជ័យបានទេនាសម័យចាងគួងក្នុងនគរឆៃមានភូមិតូចដាច់ស្រយាលមួយក្នុងភូមិនោះមានបុរស2នាក់ដែលម្នាក់គាត់ថាខ្លួនមិនមែនជាមនុស្សធម្មតាដូចគេឯងទេគេចូលចិត្តអួតក្អេងក្អាងថាខ្លួនជាមនុស្សក្លាហានបំផុតរឹងប៉ឹងបំផុតមិនចេះខ្លាចស្លាប់អ្វីទាំងអស់ក្នុងចំណោមអ្នកទាំងពីរនោះមានម្នាក់ទៅទិសខាងលិចនិងម្នាក់ទៀតទៅទិសខាងកើតមានថ្ងៃមួយអ្នកក្លាហានទាំងពីរធ្វើដំណើរមកជួបគ្នាដោយចៃដន្យនៅក្នុងទៀមស្រាមួយក្រោយពីសំណេះសំណាលរាក់ទាក់ដាក់គ្នារួចហើយគេក៏បបួលគ្នាទៅអង្គុយក្បែរមាត់បង្អួចដែលជាកន្លែងស្អាតភ្លឺស្រឡះជាងគេនៅក្នុងហាងមួយសន្ទុះក្រោយមកទូអើជាថៅកែហាងបានលើកយកស្រាពិសេសមួយក្រឡដាក់លើតុរួចបើកគម្របចេញធ្វើឲ្យស្រាដ៏ឈ្ងុយនោះចាស់ក្លិនឈួរក្រអូបឈ្ងុយឈ្ងប់ស៊ីអើចាក់ស្រាជូនម្នាក់មួយពែងធំរួចទុកក្រឡស្រាឲ្យទៅនឹងកន្លែងហើយដើរថយចេញដោយគោរពអោនលំទោនជើងខ្លាំងទាំងពីរផឹកបណ្ដាជជែកគ្នាបណ្ដាតោងត្រូវផ្លែល្អកល្អើមានអារម្មណ៍ថាផឹកស្រាសុទ្ធគ្មានសាច់ខ្លាមអ្វីបន្តិចសោះហាក់ដូចជាមិនទាន់គ្រប់គ្រឿងបរោះម្នាក់ក្នុងចំណោមអ្នកក្លាហានទាំងពីរក៏បញ្ចេញមតិថាល្បងយើងផឹកស្រាគ្មានសាច់ខ្លាមដូច្នេះវាមិនសូវទំនងសោះល្បងរងចាំមួយផ្លែសិនចាំផឹកបន្តទៀតខ្ញុំទៅផ្សារទិញសាច់ពី3ដុំយកមកឲ្យឆាក់ចុងភៅធ្វើម្ហូបខ្លែមឲ្យបានឆ្ងាញ់មាត់បន្តិចយូយូជួបគ្នាម្ដងថ្ងៃនេះផឹកស៊ីឲ្យណានៃមិនស្រវឹងមិនឈប់អ្នកក្លាហានម្នាក់ទៀតក៏ឆ្លើយតបមកវិញបងប្រុសមិនចាំបាច់ទៅទិញសាច់ឯផ្សារនាំតែហត់ធ្វើអីនៅនឹងខ្លួនយើងទាំងពីរអ្នកមានសាច់ស្រាប់ទេតាខ្ញុំធ្លាប់ឮគេនិយាយថាសាច់កំភួនជើងជាសាច់
ដែលឆ្ងាញ់បំផុតយើងគ្រាន់តែយកកំបិតដែលមាននឹងខ្លួនស្រាប់ជាសាច់កំភួនជើងខ្លួនឯងយកមកថ្លែមនោះវាបានណាស់ទៅហើយសាច់ស្រស់ហើយស្អាតផងចាំបាច់ទៅរកសាច់ឯណាទៀតយើងឲ្យសៀវអឺយកតែទឹកជ្រលក់មកថែមទៅវាជាការស្រេចអ្នកក្លាហានទី1ដែលចង់សម្ដែងពីភាពក្លាហានអង់អាចរបស់ខ្លួនទោះជាមានចិត្តរារែកខ្លះខ្លះតែដើម្បីកុំឲ្យបាក់មុខគេចាំបាច់ត្រូវតែយល់ព្រមតាមសំណើអ្នកទី2មួយសន្ទុះមកសៀវអឺក៏យកទឹកជ្រលក់មកដាក់នៅលើតុឲ្យម្នាក់មួយចានបន្ទាប់ពីផឹកអស់ម្នាក់មួយពែងធំជើងខ្លាំងទាំងពីរក៏យកកំបិតដែលសៀតនៅនឹងចង្កេះរៀងខ្លួនជាកំភួនជើងខ្លួនឯងម្នាក់មួយដុំយកមកជ្រលក់ក្នុងទឹកជ្រលក់ទាំងឈាមស្រស់ស្រស់ហើយចុកចូលក្នុងមាត់ទំពាលេបរៀងរៀងខ្លួនម្នាក់ម្នាក់ធ្វើដូចគ្នារាល់ពេលផឹកស្រាមួយប៉ែងគេជាសាច់ខ្លួនឯងមួយដុំយកមកស៊ីមនុស្សម្នាក់ក្នុងហាងនាំគ្នាភ្ញាក់ផ្អើលតក់ស្លុតយ៉ាងខ្លាំងតែម្នាក់ម្នាក់ហ៊ានត្រឹមតែដៀងកន្ទុយភ្នែកមើលប៉ុណ្ណោះមាននរណាហ៊ានចូលខ្លួនមកជិតជួយហាមប្រាមនោះឡើយព្រោះខ្លាចក្រែងគេនឹងឲ្យចូលរួមធ្វើជើងខ្លាំងជាមួយគេអ្នកខ្លាំងទាំងពីរផឹកបណ្ដាស៊ីសាច់ខ្លួនឯងបណ្ដាទោះបីជាឈឺចាប់យ៉ាងណាក៏ម្នាក់ម្នាក់នៅតែក្អេងក្អាងថាខ្លួនឯងជាអ្នកខ្លាំងបំផុតនៅលើលោកមិនមានអ្នកណាចុះញោមអ្នកណាឡើយគេផឹកជាបន្តស្រាមួយពែងជាសាច់ខ្លួនឯងមួយដុំស្រស់ស្រស់ហូរចេញរហាយពេញដីមិនយូរប៉ុន្មានអ្នកដែលតាំងខ្លួនជាអ្នកក្លាហានបំផុតពីអ្នកខ្លាំងដូចគ្នាមិនមានអ្នកណាចាញ់អ្នកណាក៏ត្រូវស្លាប់ទាំងពីរអ្នកដោយសារតែខ្សោះឈាមអស់ពីខ្លួនភាពក្លាហានជាអំពើដ៏ប្រសើរវាជួយឲ្យយើងឈ្នះឧបសគ្គនិងការលំបាកដែលយើងជួបប្រទះក្នុងរឿងជីវិតតែសេចក្តីក្លាហានបែបងងឹតងងល់គឺជាអំពើឥតប្រយោជន៍វាមិនត្រឹមតែជាទង្វើដែលងងខ្លៅប៉ុណ្ណោះទេតែថែមទាំងជាការធ្វើបាបខ្លួនឯងទៀតផងកុំសម្ដែងភាពក្លាហានសម្រាប់តែមួយប្រព្រឹត្តភ្នែកត្រូវប្រើភាពក្លាហានឲ្យត្រូវតាមកាលៈទេសៈទើបហៅថា